បាទជំរាបសួរបងប្អូនបាទស្វាគមន៍មកកាន់វីដេអូខ្ញុំបាទ Mike ជាតិបាទឥឡូវយើងមកនិយាយអំពីការប្រកួតរបស់ហុងសវណ្ណចន្ទធីបាទជាមួយនឹងពុតសមោបាទអញ្ចឹងបាទបងប្អូនដែលបានមើលវីដេអូខ្ញុំបាទបាទខ្ញុំវិភាគបាទជួយបងប្អូនមុនការប្រកួតបាទបងប្អូនប្រហែលជាចាំបានហើយបាទដែលខ្ញុំបានលើកឡើងថាហុងសវណ្ណចន្ទធីបាទគឺជាអ្នកមានភាគរយច្រើនជាងបាទនេះជាការទូទាត់របស់ខ្ញុំដោយខ្ញុំបានលើកអំណះអំណាងថាហុងសវណ្ណចន្ទធីជាកីឡាករដែលតាធនជាងច្បាស់ជាងហើយនឹងគាត់មានកម្លាំងល្អជាងពុទ្ធសម្បូរពុទ្ធសម្បូរខ្ញុំបានលើកឡើងថាគាត់ជាប្រភេទកីឡាករដែលមានអាវុធបាទប៉ុន្តែគាត់ជាប្រភេទកីឡាដែលវាយបដូរបើគេមិនទៅគឺគាត់ទៅខ្លួនឯងហើយគាត់មិនជាធនទេបាទមិនសូវជាធនទេអញ្ចឹងការប៉ះជាមួយហុងសវណ្ណចន្ទធីគឺគាត់នឹងពិបាកបាទអញ្ចឹងបាទការប្រកួតជាក់ស្ដែងបាទការប្រយុទ្ធមិញបាទបងប្អូនបានឃើញហើយបាទគឺដូចជាអ្វីដែលខ្ញុំបានកត់ទុកមែនបាទកត់ទុកមែនតែមិនមែនថាសម្បូរធ្វើបានល្អសម្បូរក៏ធ្វើបានល្អដែរបាទគាត់ណាស់ថាគាត់តិចនិចរបស់គាត់បាទគឺរបៀបនៃការវាយរបស់គាត់គឺចាញ់ប្រៀបទៅលើហុងសវណ្ណចន្ទធីបាទទឹកមួយបាទគឺអាចថា50-50បាទទឹកមួយ50-50អ្វីដែលពុតសម្បូរចាប់ដើមចាញ់ហុងសវណ្ណចន្ទធីគឺទឹកទី2បាទទឹកទី2ដល់ពេលដែលគាត់ដូរកំណាប់ដៃបាទតែពេលដែលគាត់ដូរកំដាប់ដៃនៅក្នុងទឹកទី2បាទគឺហុងសវណ្ណចន្ទធីវាយធ្វើឲ្យគាត់រាប់បាទគាត់ធ្វើឲ្យគាត់រាប់បាទហើយក្នុងទឹកទី2នោះដែរបាទហុងសវណ្ណចន្ទធីស្ទើរតែសម្លាប់របស់ពុតសបោវិញដោយការប្រើជើងឆ្វេងរបស់ពុតសបោដែលពុតសបោទាត់ទៅលើអេលីសានអញ្ចឹងគឺដូចគ្នាអញ្ចឹងគឺពីរជើងនោះលឹបលឹបបាទគឺមួយជើងហុងសវណ្ណចន្ទធីមួយជើងគឺញាក់ហ្មងមួយជើងគឺយើងមើលកាយវិការរបស់គាត់មកគឺនឹងបើថាមិនគួរដណ្ដើមឡានគាត់ហាត់មិនដល់មិនតាន់ទេគឺមួយជើងឆ្វេងរបស់ពុតសមូនគឺដឹងទៅទៅហើយបាទអត់មានក្រោករួយទេបាទដូចអ៊ីនឌីសានអញ្ចឹងតែរសារតែហុងសវណ្ណចន្ទធីគាត់ទ្រាំបាទហើយគាត់ដកឃ្លៀនតិចផងហើយណាមួយពុតសមូនគឺគាត់រឿងសើដែរបាទអញ្ចឹងគឺគាត់អត់សូវមានឱកាសនៅក្នុងការទាត់ថែមទៀតបាទបានគាត់ទាត់បាន2ជើង3ជើងបាទនៅក្នុងចុងបាទថាហុងសវណ្ណចន្ទធីដល់ពេលគាត់វាយរាប់ហើយគាត់ព្យាយាមវាយបដូរយកផ្ដាច់មកវាផ្ដាច់ដើម្បីថាកុំឲ្យពុតសម្បូរមានឱកាសតបាទពុតសម្បូរតបតែដល់ពេលគាត់ព្យាយាមចង់ផ្ដាច់ពុតសម្បូរគាត់មានប្រឡោះឲ្យពុតសម្បូរទាត់វិញអញ្ចឹងគឺពុតសម្បូរទាត់ចូល2ជើងនៅក្នុងចុងទឹកទី2នោះតែចាប់ពីទឹកទី3ទៅគឺគាត់ប្រយ័ត្នដែរបាទឥឡូវនេះមិញចូលដៃរបស់ហុងសវណ្ណចន្ទធីបាទបាទដូរដៃគឺអត់ទាន់ហុងសវណ្ណចន្ទធីទេបាទដោយសារតែហុងសវណ្ណចន្ទធីដៃគាត់ធ្ងន់ជាងហើយគាត់វាយបានលឿនជាងច្បាស់ជាងពុតសម្បូរគឺគាត់យាវែងជាងបាទដៃគាត់គឺអាឡៃតាយាហុងសវណ្ណចន្ទធីគាត់ចូលបានមុនបាទហើយបាទនេះវាយរាប់ភាសាហើយបន្ទាប់មកសវណ្ណចន្ទធីគាត់ចេះវាយមួយទៀតគឺវាយរង្វង់ព្រះច័ន្ទវាយរង្វង់ព្រះច័ន្ទគឺវាយរង្វង់ព្រះច័ន្ទឆ្វេងទៀតបាទវាយរង្វង់គេព្រះច័ន្ទគាត់ល្អដៃស្ដាំដែរតែគាត់ជឿយាមវាយឆ្វេងដើម្បីអីបាទគាត់វាយស្ដាំជើងពុតសម្បូរដល់មុនអញ្ចឹងគាត់ព្យាយាមវាយឆ្វេងដើម្បីកិច្ចជើងឆ្វេងរបស់ពុតសម្បូរអញ្ចឹងហើយបងប្អូនថាពុតសម្បូរល្អជើងហេតុអីក៏មិនទាត់ហេតុអីក៏មិនទាត់មិនមែនមិនចង់ទាត់ទេប៉ុន្តែហុងសវណ្ណចន្ទធីគឺគាត់គេប្រយ័ត្នឆ្វេងបាទគឺវាយឆ្ងាយណាស់ដងដៃគឺចូលពេញរបស់ហុងសវណ្ណចន្ទធីហ្មងបាទឆ្វេងរបស់កំដាប់ដៃរបស់ហុងសវណ្ណចន្ទធីគឺគាត់វាយបានច្បាស់ទាំងឆ្វេងទាំងស្ដាំបាទគឺគាត់វាយត្រង់ជាពុតសម្បូរគាត់យាបាទគាត់ឡាយយាហើយតែទៅវាយគៀក
ជាអាឡ័យនិយាយដៃចេះគឺអត់តន់បងប៉ាហុកសវណ្ណទីគាត់ត្រង់ចេះច្បាស់ជាងអញ្ចឹងទៅពេលតវាយរាប់ហើយគាត់ព្យាយាមបដូរចាំបាច់ពុតសម្បោដែរហើយបន្ទាប់មកគាត់ចាំមើលកន្លែងចូលជើងហ្នឹងគឺមួយជើងគឺអាការៈចេញមកហ្មងបាទអានេះគេសម្បោគឺគាត់ព្យាយាមបាទតនេះចូលហ្នឹងគេទាញមួយណាបាទគាត់ដកព្រលៀនតិចអាតែអាយអ្នកចូលមួយទៀតនេះហើយតម្លាក់ដៃពីរជើងហ្នឹងគឺតម្លាក់បាទគឺគេថយគាត់ថយពីរជើងគាត់ព្យាយាមវាយតែគាត់ព្យាយាមវាយអាដៃដើម្បីបែកបោយជើងពុតសម្បោដល់គាត់រឿងតម្លាក់ដៃតិចបាទលែងចាំផ្ដាច់ហើយបាទពីរជើងរបស់ពុតសម្បោហ្នឹងគឺណែនណែនល្អបាទកន្លែងកាឌីបក្អមបាទនេះបើតើដោតដៃគឺចូលបាទសុធីបងបាទដៃសម្បោក៏គាត់យីវែងជាងគាត់យីយូរជាងគាត់យីយឺតជាងអញ្ចឹងសុផាតានទីក៏ដល់មុនបាទដល់មុនបាទនេះទឹក2ទៅចូលដល់ទឹក3ចូលដល់ទឹក3គឺនេះទឹក3ហងសុផាតានទីក៏ដល់ដូររបៀបវាយហងសុផាតានទីចាប់ដល់ដូររបៀបវាយដូចអីដូចគាត់វាយរាប់ទឹក2ហើយអញ្ចឹងទឹក3គឺគាត់អត់ចូលបដូរទេគាត់វាយយកគាត់ឆ្មក់គាត់ឆ្មក់ពេលដែលគាត់ឆ្មក់គឺដាច់ហ្មងគឺដាច់បន្ទុកហ្មងព្រោះថាសម្បោបានតែគេបដូរឯងបើហុងសវណ្ណចន្ទទីបដូរសម្បោអាចមានឱកាសខ្លះប៉ុន្តែបើសិនជាហុងសវណ្ណចន្ទទីគាត់អត់បដូរទេគាត់អត់វាយថយទេប៉ុន្តែគឺគាត់វាយយកឆ្មក់យកគោលដៅពេញដូចអីបន្ទុកគាត់នាំមុខរាប់ហើយអញ្ចឹងគាត់អត់ត្រូវបដូរទៀតទេបាទប៉ុន្តែគាត់ឆ្មក់ពេញឆ្មក់បាក់ចូលសម្បោម្ដៃរបស់ហងសវណ្ណចន្ទទីធ្វើឲ្យសម្បោផ្ងាក់ហើយសម្បោគាត់មានឱកាសទៅទាត់ទៅឆ្វេងឯងដល់ពេលហងសវណ្ណចន្ទទីគាត់បិទឆ្វេងជាប់គាត់អត់ចូលគៀកគាត់វាយប្រយោគាត់ឆ្មក់ដៃគាត់ឆ្មក់ដាប់ដៃលើគាត់ទាត់ចូលក្រោមហងសវណ្ណចន្ទទីមិនមែនល្អតែកណ្ដាប់ដៃទេជើងគាត់ក៏ល្អដែរមកអញ្ចឹងគឺគាត់ឈ្នះយកមិញគឺគាត់ទាត់ពុតសម្បោឲ្យបងកាប់គូក្នុងទឹកទី5បាទចឹងដៃរបស់គាត់ខ្វាយរាប់ឲ្យទឹកទី2អញ្ចឹងហើយនេះទឹក3ទឹក3គឺគាត់អត់ទៅចូលទេបាទទី1គឺគាត់រអាជើងរបស់ពុតសម្បោរអាជើងឆ្វេងហ្នឹងចូលពេញទី2គឺគាត់បន្ទុកដល់មុខហើយអញ្ចឹងគឺគាត់អត់ដូរទេទី3គឺគាត់ឆ្មក់គឺគាត់វាយបានចូលជាងបាទមកឆ្មក់បានចូលជាងបាទតែទឹក3ហ្នឹងគឺគាត់ដកគឺគាត់ព្យាយាមប្រយ័ត្នជើងយ៉ាងជឿពុតសម្បោបាទហើយបងប្អូនថាសម្បោល្អទាត់ហើយអីក៏អត់ទាត់បាទក៏ជាទាត់ដែរប៉ុន្តែគាត់ផងស្វានចន្ទទីគាត់ឆាក់ឆ្ងាយបាទអញ្ចឹងឲ្យពុតសម្បោបាទចូលលេខដៃបាទហើយផងស្វានចន្ទទីគាត់ល្អទាត់ដែរគាត់មិនចូលវាយតែដៃបើមិនទៅចូលតែវាយតែដៃដូចអ៊ីលីសាន់ហើយគាត់ឆោវាយគៀកដូចសុខធីពុតសម្បោគាត់មានឱកាសទាត់ដែរតែគឺវាយឆ្ងាយអញ្ចឹងឲ្យធ្វើឲ្យពុតសម្បោគាត់ប្របាក់ទាត់ដែរបាទទាត់គាត់រឹកអស់ផងហើយសុផាចន្ទទីឆ្មក់ចូលមួយពេញដែរបាទអញ្ចឹងហើយបានពុតសម្បោរាប់បាទដោយសារគាត់អស់ដែរបាទគាត់អស់គាត់ប្រឹងអស់ដែរហើយចូលពោះបាទទឹក3គឺសុធីគាត់ព្យាយាមអបាយបដូរទៀតទេបាទគាត់ឆ្មក់បាទព្រោះថាកម្លាំងរបស់គាត់កម្លាំងកាច់របស់គាត់គាត់លើពុតសម្បោដែរបាទគាត់កម្លាំងជាតិអាទឹកទី2នេះបើសល់ពេលវែងបន្តិចសម្បោព្យាយាមទាត់បានទាត់ចូលតែមួយជើងឯទៀតហុកស្វាយនាទីអាចនឹងរាប់វិញតែរាប់វិញអាចនឹងចាំបោះពុតសម្បោតែរសារគាត់ចូលដៃរាប់ផ្សាយ
ចឹងទឹកចាប់ពីទឹក3ទៅសវណ្ណធីអាចថាវាយវាយដាច់មកបាទដាច់ទឹក2ទឹក3រហូតដល់ទឹក5គឺដាច់អព្យាយាមវាយឆ្មក់វាយយកទូហើយពុតសម្បូរអព្យាយាមតាមបដោបដោតដៃក៏អត់ទាន់សវណ្ណចន្ទធីដែរពុតសម្បូរឆ្វេងគាត់ល្អប៉ុន្តែក៏គាត់ទៅត្រង់ដូចខ្ញុំមកជ្រាបជូនមកសិនគាត់ក៏ទៅត្រង់ត្រង់ហ្មងបើអញ្ចឹងបើសិនជាគេកិច្ចតួនគេសរវិញប្របាក់តែបើអ្នកអត់ធ្លាប់ដឹងរបៀបវាយរបស់គាត់ប្របាក់របស់គាត់ដែរចូលរបស់គាត់ដែរបើជាអ្នកឆោវាយបើសិនជាអ្នកអត់បំលាស់ទីឬក៏ញាក់អីច្រើនមកឆោវាយមួយមួយគឺយ៉ាប់របស់គាត់ព្រោះតែគាត់ធ្ងន់ដែរទឹក3នេះសមាសន្តិគាត់ចាប់បានទលាក់ប្រយ័ត្នទីមួយគឺគាត់អាចថាមិនទាន់បានបាត់ចុកស្រួលបួលឡើយចូលជើងទី2គឺគាត់បន្ទូនាំមកហើយអញ្ចឹងគឺគាត់ដកឃ្លាយកកម្លាំងសិនយកកម្លាំងសិនមានទឹក3អត់សូវបាយទៅទឹក4ទឹក4ចូលទឹករាប់សារទៀតហើយទឹក5មកសិនមកតែខ្ញុំក៏សរសើរហុងស្វាន់ចន្ទធីទី1គឺគាត់វាយកម្មវិធីធំគាត់អត់សូវកញ្ឆោលផ្ដេសផ្ដាស់ទេយ៉ាស្មារតីរបស់គាត់ភាពឆ្លាតវៃរបស់គាត់ល្អគាត់វាយរាប់បានហើយគាត់ចេះគ្រប់គ្រងអារម្មណ៍គាត់ចេះអត់ថាអត់ភ័យអត់ភ័យជាមួយដៃគូបាទអត់ឆ្លេឆ្លោរត់អញ្ញេញ៉ៃច្រើនអត់ថយទៅមកតែគាត់ថយឆ្មក់មកវិញមួយមួយហើយមើលកាយវិការទឹកមុខរបស់គាត់គឺគាត់អត់ពុះកញ្ជ្រោលពេកបាទអត់ពុះកញ្ជ្រោលពេកទោះបីវាយយកឡានដែរតែគាត់ចង់បានចង់បានតែមើលអារម្មណ៍របស់គាត់ដល់សារគាត់ថាបាត់សារគាត់តិចតិចជាងពុតសម្បូរគាត់សកលខ្លាំងតែខ្ញុំឃើញគាត់ជឿជាក់ហើយនឹងគាត់ប្រុងប្រៀបថាត្រៀមខ្លួនបានល្អអញ្ចឹងទាំងការវាយឆ្មក់ទាំងការបាយការពារទាំងអីគឺគាត់ធ្វើបានល្អដល់សារគាត់ហ្នឹងពុតសម្បូរដូចបានលើកឡើងអញ្ចឹងគាត់ពុះកញ្ជ្រោលបាទពុះកញ្ជ្រោលទៅពុះកញ្ជ្រោលដល់ពេលគាត់ទៅដោដៃរាប់របស់គេមួយអញ្ចឹងគឺគាត់ស្ទើរតែចង់អស់ឱកាសគាត់ក៏ព្យាយាមតាមតែទាត់គេមិនឲ្យទាត់ស្រួលស្រួលបាទអូដូចជាមកលើកឡើងអញ្ចឹងគឺគាត់ពុះកញ្ជ្រោលបាទពុះកញ្ជ្រោលបាទអញ្ចឹងគឺគាត់បាទដោដៃដោដៃដោកាយដោកាយមកគឺគាត់អត់សូវទប់អីច្រើនទេបាទអញ្ចឹងហើយគឺគាត់ធ្លាត់រាប់មួយមកបាទគឺធ្វើឲ្យឱកាសរបស់គាត់កាន់តែស្រួលស្ដាងអញ្ចឹងគាត់ព្យាយាមបាយបដោវាយបដូរគឺទាំងកម្លាំងទាំងបច្ចេកទេសបាទគឺគាត់ហុងស្វាន់ចាំទីចាប់ពីទឹក3ទៅគឺគាត់វាយយកវាយយកឆ្មក់បាទគឺគាត់លេងបដូរប្រទេសផ្ដាស់ហើយបន្ទូគាត់ក៏នាំមុខហើយគាត់ក៏មានចន្លោះវាយទៅលើពុតសម្បូរដែរអញ្ចឹងគឺវាយលើលើ lain នេះរាប់ភាសាទៀតបាទឃើញគាត់ជើងគាត់ក៏ធ្ងន់ដែរណាដៃដូរក៏ចាញ់ហុងស្វាន់ចាំទីជើងដល់ពេលចូលពោះព្រោះដល់ពុតសម្បូរគាត់អស់ដែរបាទអញ្ចឹងចូលពោះចំទឹកនេះរាប់ភាសាបាទគឺគាត់ស៊ូបាទពុតសម្បូរបើមិនដណ្ដើមឡានគឺគាត់ទៅតែបោះបង់ហើយយើងចង់ទឹក4ភាសាហើយចង់ទឹក5ចង់ទឹក5ភាសាទៀតបាទចង់ទឹក5បាទថាគាត់អស់ហើយទោះបីជាគាត់ក្រោកមកទេក៏គាត់ចាញ់ក៏គាត់ចាញ់គាត់ដឹងថាគាត់ចាញ់បន្ទូដែរអញ្ចឹងក៏គាត់លែងក្រោកមកទឹកទី5បាទជួយយើងបដូរតែអត់មានកន្លែងបដូរបដូរជាមួយនៅហុងស្វាន់ចាន់ទីបានហុងស្វាន់ទីគាត់ឆ្លាតហើយកម្លាំងគាត់នៅមានអីមានអញ្ចឹងគាត់ឆ្មក់អញ្ចឹងគឺគាត់ប្រយ័ត្នតែឆ្វេងបាទប្រយ័ត្នតែជើងឆ្វេងទៅគឺគាត់ឆ្មក់ចូល
ទាំងកាច់ទាំងអីបាទគឺគាត់ចាញ់កម្លាំងហុងដល់ចន្ទធាអញ្ចឹងគាត់ល្អដល់ឆ្វេងគឺមិនចេះតែបដឲ្យបងប្អូនឲ្យតែមិនកុំទាត់ពុតដំបូលល្អទាត់មិនកុំទាត់ក៏អត់មានឱកាសទាត់បាទព្រោះថាបាទហុងចន្ទធាគាត់ឆ្វាយឆ្ងាយអត់មានឱកាសទាត់តែក្នុងទឹកទី2នោះឯងបាទឃើញទាត់ចូល2ជើងហុងចន្ទធាចង់ទៅដល់ថាអីហុងចន្ទធាកាលហ្នឹងគាត់ភ្លេចខ្លួនដែរគាត់ចង់ចូលវាយផ្ដាច់ពុតសម្បោគាត់វាយរាប់ទៅចូល2ជើងមកចាប់ពីទឹក3ទៅគឺគាត់ល្អាជើងប្រយ័ត្នតែជើងអញ្ចឹងគាត់បានទាត់គឺពុតសម្បោពិបាកមកទាំងការឆ្មក់របស់ហងស្បានចន្ទទីរហូតឲ្យពុតសម្បោបោះបង់ការប្រកួតក្នុងទឹកទី3អស់លីងមកចូលពោះមួយមួយគឺទៅជើងគូឡាវស៊ីណាបញ្ជាក់ដែរហងបានដាក់ទីនេះក៏ដោះជើងជើងធ្ងន់មកកំឡុងមកគឺហងស្បានដាក់ទីកំឡុងគាត់នៅល្អមានមួយគាត់អត់សូវសម្រកគីឡូទេគីឡូគាត់ឡើង2.5 x 57 x 60ពេញតែកំឡុងគាត់ពេញវ័យល្អជាពុតសម្បោទេអាយុគាត់ពុំពេញវ័យគាត់អត់ទាន់មានគ្រួសារវាតិចហ្នឹងគាត់ពេញល្អហាត់តាមមួយកាយសម្បត្តិកម្លាំងគាត់ទាំងពីដើមមកធន់ល្អហងគាត់ចន្ទធីណាតាមមើលការប្រកួតរបស់គាត់ឡងមកបាទនេះឃើញពីពីជើងគឺពេញពេញហ្មងបាទចូលពោះបាទគាត់អស់ឲ្យតាមហ្មងបាទអស់ឲ្យតាមហ្នឹងយ៉ាងហើយក៏ពុតសម្បោរបស់បងការប្រកួតក្នុងទឹកទី5ឡានក៏បានទៅលើហងស្វាចន្ទធីបាទអញ្ចឹងដូចអ្វីដែលខ្ញុំបានពិភាក្សាជូនបងប្អូនដែរអរគុណសម្រាប់ការតាមដានវីដេអូខ្ញុំបាទសេចក្តី